យ៉ាមីលហាលីមជាក្រុមអេសបាសហេតុអីបានហៅថាក្រុមអេសបាសដោយសារមានបុរសម្នាក់ឈ្មោះអាប់ដុលឡោះរ៉ារីជាគ្រូរបស់គាត់នេះគឺជាជនជាតិហាបាស៊ីហាបាស៊ីនេះឯកវចនៈដល់ទៅពាក្យវចនៈអេសបាសអញ្ចឹងជនជាតិហាបាស៊ីជនជាតិអីជនជាតិអេត្យូពីជាភាសាខ្មែររបស់យើងបានធ្វើការភៀសខ្លួននៅពេលដែលខ្លួនបានបង្កវេទនានៅក្នុងប្រទេសអេត្យូពីហើយក៏បានរត់មកនៅប្រទេសលីបង់អារ៉ាប់ហៅថាលូបណាមកទីនេះនឹងដើម្បីឲ្យគេចូលរួមស្ដាប់ហើយនឹងធ្វើការជួយចិត្តគឺត្រូវអះអាងនិងវាយទៅលើក្រុមសាឡាប់ដែលហៅថាវ៉ាក់ពីបង្ការធ្វើយ៉ាងម៉េចដូចជាការទីនោះតែមានយ៉ាងកាហ្វេដូចជាក្រុមវ៉ាក់ពីនិងក្រុមដែលវងវែងក្រុមសពបែបយ៉ាងទាំងអស់ហើយក្រោយមកខ្លួននឹងគឺជាស៊ូហ្វីហើយបានយករឿងនឹងយកមកធ្វើការផ្សព្វផ្សាយហើយក្រោយមកអះអាងថាខ្លួននឹងជាអាហ្លុលហាឌីសក៏មានអ្នកដែលបន្តចូលរួមជាមួយនឹងអាប់ដុលឡោះរ៉ារីនឹងជាច្រើនក៏ប៉ុន្តែបើទោះជាច្រើនយ៉ាងណាក៏ដោយឧឡាម៉ាជាច្រើនក៏បានធ្វើការពមៀនឲ្យមនុស្សនឹងធ្វើការប្រុងប្រយ័ត្នកុំឲ្យចូលរួមជាមួយនឹងក្រុមនេះក្រុមអេសបាសដោយសារទីមួយក្រុមនេះគឺកាត់កាហ្វេទៅលើអ្នកអ៊ីស្លាមនេះគឺដោយអត់គិតផុយក្នុងនោះមានអ៊ីប្នូតៃមៀក្នុងនោះមានពីណាទៀតសៃយ៉ាគូតុបមេអ៊ីខ្វាហើយនៅក្នុងនោះមានសៃយ៉ាសាតិកម្ចាស់គីណាហ្វិកស៊ុនណាហើយនៅក្នុងនោះដូចមានរ៉ាម៉ាដានវូទីក៏ក្រុមនោះជាអ្នកកាត់កាហ្វេហើយធ្វើការពមៀនមិនមែនតែឧឡាម៉ាសាឡាត់ដែលមាននៅអារ៉ាប៊ីសាអូឌីតទេទៅទៅវិញសូមបៃតាអាឌីយូម៉ារ៉ាម៉ាដានវូទីវ៉ាហ្បាហ្ស៊ូហៃលីវ៉ាហ្បាហ្ស៊ូហៃលីនេះគឺជាម្ចាស់គីណាហ្វិកូលីស្ណាដែលពេលគេសួរគាត់គឺគាត់បានធ្វើការពមៀនក្នុងមែនទេជាមួយនឹងក្រុមអេសបាសហើយការប្រុងប្រយ័ត្នហ្នឹងគឺដោយសារអីការកាត់កាហ្វេទៅលើអ្នកអ៊ីស្លាមហ្នឹងគឺអត់មានការយកចូលលេខគឺកាត់ផុយផុយតែអត់អនុញ្ញាតទេអត់យល់យើងអានេះគឺចំណុចដែលគេធ្វើការពមៀនហើយនៅក្នុងការពមៀននោះទៀតគឺមានដូចជាអីគេមាត់ថារបស់ពួកគេឬទេសនារបស់គ្រូរបស់យ៉ាមីលហាលីមអាប់ដុលឡោះរ៉ារីហ្នឹងទី1ជេមូអាវីយ៉ាជេសហាបសហាបជេមូអាវីយ៉ានិងជេសហាបមាននៅក្នុងសិផៅរបស់ខ្លួនអានេះរឿងទី1រឿងទី2មិនថារបស់ខ្លួនការដែលមើលរឿងអហិភិសឬរូបអហិភិសអត់ហារ៉ាមទេពីព្រោះវាជារូបភាពមិនមែនការពិតបើចឹងអត់ហារ៉ាមមើលបានទី3 zakat លុយអត់វាយកទេពីព្រោះ zakat វាមានតែមាសហើយនិងប្រាក់បើចឹងលុយអត់អាចយកតុកគៀសនៅក្នុងនឹងបែបទេចឹងអត់បើយើងទេអ្នកណាមានលុយប្រមាណលានម៉ែនអីជាកតាអត់ជាប់ទេនេះគឺហ្វាតាវ៉ាហ្វាតាវ៉ាហ្នឹងឯងនៅក្នុងនោះនៅក្នុងសាសនាគឺអាចកុហកគ្នាបានអាចលេងល្បិចដាក់គ្នាបានអាចលេងល្បិចដាក់គ្នាបានទីហោដូចជាកុហកគេដូចអីនេះគឺអាចធ្វើទៅបាននៅក្នុងសាសនានេះគឺជារឿងគ្រោះណាស់លើកពីនោះទៅទៀតតកតជាមួយម៉ៃថាស៊ូហ្វីគឺពួកនេះគឺស៊ូហ្វីសូវីនៅត្រង់ចំណុចអីគេនៅត្រង់ចំណុចខ្លួនបានអះអាងហើយនឹងនិយាយពីករម៉ាមួយចំនួនដែលខ្លួនមានដូចជាទៅសេរេ9អាបុ3ដែលបញ្ចរោថាអាបុ3ដែលនឹងលុបដៃចេញពី9ហើយបានសាឡាមជាមួយគ្នានេះគឺជាសម្ដីផ្ទាល់ដែលចេញមកពីគ្រូរបស់យ៉ាមីលហាលីអញ្ចឹងក្រុមនេះគឺជាក្រុមមួយដែលឧឡាម៉ាធ្វើការពមៀនមែនតើហើយបើយើងស្ដាប់អំពីអាគីដែរគេអះអាងថាគេនៅលើបើថាពីម៉ាបាឆៃក៏ប៉ុន្តែសូម្បីតែឧឡាម៉ាអេសហាក៏ដូចជាឧឡាម៉ាផ្សេងៗនឹងបានធ្វើការពមៀនអត់ឲ្យទៅចូលរួមជាមួយនឹងក្រុមនេះគឺអត់ទេនេះគឺជាចំណុចដែលយើងត្រូវយកមកគិតហើយបើយើងមើលទៅលើចំណុចផ្សេងៗទៀតគឺវាកាន់តែធ្ងន់ធ្ងរជាងនឹងដូចជាជេមូអាវីយ៉ាអត់មានមិនថាអេសសុណាក៏យ៉ាម៉ាអាដូចជាអ៊ីម៉ាមទាំង4ឆាវីអីទាំងអស់នឹងទៅជេទៅប្រមាណមូអាវីយ៉ាដែលមានរឿងជាមួយនឹងអាលីទៅក្នុងការអេសទីរបស់ពួកគាត់បានអ្នកណាត្រូវបាន2បណ្ណាខកបាន1គេអនុដៃទៅរវាងសាបទៅសាក៏ប៉ុន្តែគ្រូរបស់យ៉ាមីលហាលីគឺធម្មតាសម្រាប់អញ្ចឹងក្រុមនេះបើយើងនិយាយទៅគឺអ្នកដែលទៅយកអ៊ីលមូចេញពីនឹងមកគឺយ៉ាមីលហាលីនេះគ្រូរបស់គាត់គឺអាប់ដុលឡោះរ៉ារីហើយត្រូវបានគេស្គាល់ថាជាក្រុមអេសបាសដែលគេកំពុងតែធ្វើការពមៀនទាំងអស់គ្នាធ្វើយ៉ាងណាកុំយកខ្លួនទៅចិត្តហើយកុំស្ដាប់ហើយក្រុមនេះកំពុងរីករាលដាលមួយចំនួននៅអាមេរិកហើយអ្នកខ្លះទៀតនៅអូស្ត្រាលីហ
ើយប្រទេសដែលគេរីកដុះដាលខ្លាំងគឺនៅលីបង់បន្ទាប់មកមាននៅស៊ីរីហើយនឹងចូលទៅដល់សាប់ណានីខ្លះគេមានសមាគមមួយដើម្បីបង្កើតឡើងសម្រាប់ទ្រទ្រង់នៅក្រុងរបស់គេហ្នឹងហើយដើម្បីឲ្យគេចាប់អារម្មណ៍ជាមួយនឹងក្រុងរបស់ខ្លួនហ្នឹងគឺមួយថ្ងៃមួយថ្ងៃអង្គុយដើម្បីធ្វើការវាយប្រហារទៅលើវ៉ាស៊ីហើយកាត់ទៅទៀតហើយនិយាយរឿងអាគីដេសអញ្ចឹងអាគីដេសហ្នឹងមិនទូជាខំនិយាយបកស្រាយយ៉ាងណាក៏ដោយបើយើងប្រៀបធៀបជាមួយនឹងអាគីដេសសាឡាដែលមានឧឡាម៉ាណាប៊ីអីទាំងអស់ហ្នឹងយើងមើលហើយសម្រាប់អ្នកដែលតែងតែយកមកធ្វើជាអំណះអំណាងយើងមើលយើងយកអំណះអំណាងយកអំណះអំណាងមកដើម្បីចាប់ទៅប្រឆាំងជាមួយអ៊ីម៉ាមជូអ៊ីនដែលអ៊ីម៉ាមជូអ៊ីនបាននិយាយក្នុងគីតារបស់គាត់អ៊ុំអ៊ីមជាមួយនឹងអ៊ីម៉ាមម៉ាលិកដើម្បីទៅប្រឆាំងជាមួយណាប៊ីដើម្បីទៅប្រឆាំងជាមួយសហាបើឬក៏យ៉ាងណានេះសម្រាប់អ្នកដែលចូលរួមផ្សព្វផ្សាយនៅអាគីដេសដែលខុសអំពីរបស់ណាប៊ីនេះយើងគិតខ្លួនយើងទៅចំណុចនេះនឹងអញ្ចឹងសម្រាប់ជាមួយនឹងការបកស្រាយតកតូនជាមួយបុគ្គលលក្ខណៈផ្ទាល់ដែលទៅយកពីគ្រូហើយដល់ពេលខ្លួនជាបណ្ឌិតជាអីហ្នឹងគឺជារឿងរបស់គាត់ខ្ញុំអត់ចូលទេប៉ុន្តែទស្សនៈនៅក្រុមនេះគ្រាន់តែដឹងថាម្នាក់នេះគឺនៅក្នុងក្រុម Adverse ដែលគេធ្វើការពមៀនអត់ឲ្យយកទេ Wallah